សូមគោរពស្វាគមន៍បាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទចូលមកកាន់ Channel បាទ P Delin បាទអញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលគាត់ចង់បានសដនធំបាទចំណែកបងប្អូនបរោះវិញបាទគាត់ចង់បានបាទលឹងធំហើយវែងបាទអញ្ចឹងថ្ងៃនេះបាទខ្ញុំមានរូបមន្តមួយបាទចង់ចែករំលែកទៅដល់ពុកម៉ែបងប្អូនអស់គ្នាបាទអញ្ចឹងសម្រាប់រូបមន្តរួមមានម្សៅរមៀតហើយទី2គឺថ្នាំដុសធ្មេញបាទ Colgate យ៉ាងហ្នឹងទី3គឺទឹកឃ្មុំបាទអញ្ចឹងឥឡូវយើងកុំឲ្យខាតពេលវេលាចឹងយូរបាទយើងទៅទស្សនាពីរបៀបបាទធ្វើរូបមន្តបាទទាំងអស់គ្នាបាទដំបូងគឺយើងត្រូវចាក់ទឹកឃ្មុំណាពុកម៉ែបងប្អូនបាទទឹកឃ្មុំខ្ញុំដាក់មួយសម្ភារបាទហើយទី2គឺនេះបាទថ្នាំដុសធ្មេញយើងហ្នឹងបាទនេះគឺជាម្សៅរមៀតអញ្ចឹងយើងចាក់ចូលបន្តិចទៅអញ្ចឹងយើងកូរវាចូលគ្នាមកបាទអញ្ចឹងរឿរាល់ហើយបាទយើងអាចចូលលាបលើប្រដាប់ភេទឬក៏ដើមទ្រូងបងប្អូននារីបានបាទយើងលាបហើយយើងលុញវាផងបាទយើងម៉ាស្សាវាអញ្ចឹងទៅបាទរយៈពេល10នាទីទៅ15នាទីចាំយើងលាងសម្អាតជាមួយនឹងទឹកក្តៅអ៊ុនៗបាទហើយយើងធ្វើបែបនេះបាទក្នុងមួយសប្តាហ៍ឲ្យបានបាទ4ឬក៏ទៅ5ដងបាទហើយរយៈពេលតែ4ទៅ5សប្តាហ៍ទេបាទយើងនឹងឃើញថាលឹងឬក៏ដើមទ្រូងរបស់យើងនេះគឺថារីកធំល្អខ្លាំងមែនទែនអញ្ចឹងសម្រាប់រូបមន្តបាទលាបធ្វើឲ្យបាទដើមទ្រូងធំហើយនឹងលឹងធំបាទខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចជួយចុចនៅ Subscribe បាទ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីៗជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា